បាទខ្ញុំបាទសូមអរគុណកាយគោរពនិងជម្រាបសួរសួស្តីនិងសូមស្វាគមន៍សាយថ្មីមកកាន់ឆាណែលខាតិចនេះដែលជាឆាណែលចែករំលែកនៅព័ត៌មានរថយន្តថ្មីថ្មីអរគុណចំពោះប្រិយមិត្តទូទាំងអ្នកជននិងមិត្តភ័ក្តិអ្នកគ្នាដែលបានគាំទ្រដែលជួយចុចបាទទីបំផុតហុងដាសវិចឆ្នាំ2022បង្ហាញមុខជាផ្លូវការហើយបាទឥឡូវនេះសូមអញ្ជើញប្រិយមិត្តទូទាំងអ្នកជនរីករាយសម្ដាប់នឹងទស្សនាកំសាន្តជាមួយនឹងព័ត៌មាននេះជាមួយខ្ញុំបាទទាំងអស់គ្នាក្រុមហុងដាបានធ្វើការប្រកាសចេញនៅរថយន្តហុងដាសវិចស្រីឆ្នាំ2022ជាផ្លូវការជាមួយនឹងការអាប់ដេតរូបរាងថ្មីកាន់តែទំនើបនិងទាន់សម័យជម្រើសម៉ាស៊ីនថ្មីនិងប្រព័ន្ធសុវត្ថិភាពថ្មីផងដែរ រថយន្តហុងដាសវិចឆ្នាំ2022នេះមានចំនួន 4 ប្រភេទគឺប្រភេទ LX Sport EX និង Touring វាមានប្រវែងពីកង់មុខដល់កង់ក្រោយវែងជាង model មុនគឺ 35.5 មីលីម៉ែត្រ និងតឹងវែងជាង 12 មីលីម៉ែត្រតាមរយៈការប្រើប្រាស់ដែកថែបនិងអាលុយមីញ៉ូមធ្វើឲ្យរថយន្តហុងដាសវិចឆ្នាំ 2022 នេះ មានភាពរឹងមាំជាងមុនចំនួន 8-13% ប៉ុន្តែបាទបន្ថែមពីនេះត្រូវបានបំពាក់ជាមួយនឹងចង្កៀងប្រភេទ LED មុខក្រោយធំជាងមុនកាងក្រោយរចនាឡើងរឹងមាំជាងមុនកញ្ចក់ចំហៀងទាំងសងខាងផ្លាស់ប្ដូរទីតាំងដាក់នៅលើ A ពីឡារួមជាមួយនឹងជម្រើសពណ៌ទូខ្លួនចំនួន 8 ពណ៌រួមបញ្ចូលជាមួយនឹងពណ៌ថ្មីចំនួន 3 គឺ Meteorite Gray Metallic Sonic Gray Peel និង Morning Mist Blue Metallic រីឯផ្នែកខាងក្នុងកាប៊ីនគឺមានភាពធំទូលាយជាងមុន នឹងបានបំពាក់ស្តង់ដារជាមួយនឹងអេក្រង់បង្ហាញព័ត៌មានប្រភេទ Digital ទំហំ 10.2 អ៊ីង អេក្រង់កំសាន្តទំហំ 7 អ៊ីង ប្រព័ន្ធតន្ត្រីប្រភេទ Bose ចំនួន 12 គ្រាប់និងកៅអីប្រភេត Body Stabilizing Seat ដែលផ្ដល់នូវផាសុកភាពសម្រាប់ការធ្វើដំណើរ ប៉ុន្តែពេលនេះនៅលើតាប់ឡូបានបំពាក់ជាមួយនឹងសំណាញ់រាងសម្បុកឃ្មុំប្រវែងវែង ហើយនៅក្រោមសំណាញ់រាងសម្បុកឃ្មុំនោះគឺជាម៉ាស៊ីនត្រជាក់ សម្រាប់ប្រព័ន្ធសុវត្ថិភាពនិងប្រព័ន្ធជំនួយការបើកបរនៅលើរថយន្ត Honda CIVIC ឆ្នាំ 2022 នេះ Honda បានអភិវឌ្ឍបន្ថែមឲ្យកាន់តែល្អប្រសើរជាងមុននៅលើ Honda Sensing Package ដោយប្រព័ន្ធអាចមើលឃើញកាន់តែច្បាស់និងកំណត់អត្តសញ្ញាណអ្នកថ្មើរជើងអ្នកជិះកង់និងយានយន្តដទៃទៀតលឿនជាងមុនផងដែរ Honda CIVIC ឆ្នាំ 2022 បំពាក់ជាមួយនឹងជម្រើសម៉ាស៊ីន 2 ប្រភេទគឺ 1.5L ប្រើប្រាស់ទាំង Bose ទំហំ 4 សីឡាំង មានកម្លាំងគឺ 180 សេះ និងកម្លាំងរមួលគឺ 440 ញូតនម៉ែត្រ និងជម្រើស 2.0L ទំហំ 4 សីឡាំង មានកម្លាំង 187 សេះ និងកម្លាំងរមួលគឺ 4200 RPM ដំណើរការដោយប្រអប់លេខ CVT រចនាសម្ព័ន្ធរថយន្ត Honda CIVIC ឆ្នាំ 2022 នឹងត្រូវផលិតនៅរោងចក្ររបស់ Honda នៅប្រទេស Canada ហើយគ្រោងនឹងលក់នៅលើទីផ្សារនៅរដូវក្តៅនេះដោយមានតម្លៃចាប់ពី 22,150 ដុល្លារ បាទទីផ្សារនៅបរទេសផងដែរ សូមអរគុណចំពោះមិត្តភក្តិអ្នកគ្នាដែលបានចំណាយពេលវេលាតាមដានសម្ដាប់និងទស្សនាកំសាន្ត តាក់ទងទៅនឹង រថយន្ត Honda CIVIC ឆ្នាំ 2022 បាទទោះជាយ៉ាងណា ក្រុមហ៊ុន Honda នៅក្នុងប្រជាជាតិកម្ពុជាយើងមិនទាន់ដឹងថាតើក្រុមហ៊ុននឹងមានគម្រោងនាំចូលរថយន្តនេះឬក៏ធ្វើការសម្ពោធរថយន្តនេះបាទនៅឡើយទេបាទដោយសារតែបច្ចុប្បន្ននេះនៅក្នុងប្រជាជាតិកម្ពុជាកំពុងតែមានការរីករាលដាលនៃជំងឺ COVID-19 យ៉ាងខ្លាំងក្លាផងដែរបាទដូច្នេះមានតែយើងរងចាំពុតមើលថាតើនៅពេលដែលស្ងប់ស្ងាត់
បាទជំងឺ COVID-19 ហើយតើក្រុមហ៊ុនហុងដានៅកម្ពុជានឹងនាំចូលមកដែរឬទេបាទហើយបើសិនបើមានព័ត៌មានលម្អិតអ្វីបន្ថែមនោះខ្ញុំនឹងធ្វើការជម្រាបជូនលោកអ្នកបន្ថែមទៀតនៅពេលក្រោយសូមអរគុណដែលបានចំណាយពេលវេលាតាមដានស្ដាប់ទស្សនានៅព័ត៌មានដែលតាក់ទងទៅនឹងរថយន្ត Honda CIVIC ឆ្នាំ2022នេះចុងក្រោយគឺជូនពរឲ្យប្រិយមិត្តទូទាំងអ្នកជននិងមិត្តភក្តិអស់គ្នាទាំងអស់ជួបប្រទះតែសំណាងល្អមានសុខសុវត្ថិភាពនិងមានសុខភាពល្អគ្រប់គ្រប់គ្នាបាទសម្រាប់ខណៈពេលនេះខ្ញុំបាទសូមគោរពលាសូមជួបគ្នានៅពេលក្រោយទៀតសម្រាប់អ្នកដែលមិនទាន់បានចុច Subscribe សូមចុច Subscribe នៅប៊ូតុងខាងក្រោមចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗហើយនឹងជួយ Like ជួយ Share ហើយនឹង Comment ផងដែរ